អនុស្សាវរីយ៍ដែលខ្ញុំចង់ចាំអត់ភ្លេចហ្នឹងគឺកាលពីឆ្នាំ2007ដែលខ្ញុំទៅប្រកួតនៅប្រទេសចិនហ្នឹងទី1ខ្ញុំជាមនុស្សស្រីម្នាក់ដែលអត់សូវចេះភាសាអង់គ្លេសទេពីមុនមកទី2ខ្ញុំមកធ្លាប់ជាយន្តហោះទៀតប៉ុន្តែខ្ញុំត្រូវទៅប្រកួតម្នាក់ឯងម្នាក់ឯងទៀតចាម្នាក់ឯងហើយខ្ញុំត្រូវមានវ៉ាលីដូចជា8វ៉ាលីដើម្បីដល់យើងផ្ញើតាមមិនហោះខ្លះតែយើងក៏ត្រូវយួរខ្លះដែរខ្លួនឯងហើយខ្ញុំត្រូវកាន់ឈុតតំណាងជាតិទៅនិយាយទៅគ្រប់បែបយ៉ាងគឺខ្ញុំធ្វើទាំងម្នាក់ឯងហើយបាត់ដឹងថាត្រូវពេលដែលខ្ញុំឡើងពីខ្មែរហ្នឹងខ្ញុំត្រូវទៅចុះចតនៅហុងកុងសិនប៉ុន្តែពីហុងកុងដើម្បីទៅបេជិញហ្នឹងខ្ញុំអត់ដឹងថាតើគេត្រូវចតទៅណាទៀតពីព្រោះថាខ្ញុំអត់ដែរនៅក្នុងបលានយន្តហោះហ្នឹងខ្ញុំអត់ដឹងថាតើគេជិះចដាយន្តពីហ្គេតមួយទៅហ្គេតមួយមិនខ្មិចគឺខ្ញុំដើរដោយថ្មើរជើងហ្មងហើយនៅពេលដែលខ្ញុំសួរគេហ្នឹងគេឆ្លើយមកគេប្រាប់ថាហ្គេតខ្ញុំនៅកាយជាងអីចឹងតែខ្ញុំអត់ចេះស្ដាប់ភាសាអង់គ្លេសទៀតគឺពិបាកខ្លាំងមែនតើហ្មងខ្ញុំដើរបដាខ្ញុំយំបដាខ្ញុំគិតថាបើខ្ញុំមានពេលរយៈពេលតែ2ម៉ោងក្នុងការចាំហ្នឹងចឹងខ្ញុំគិតថាបើសិនខ្ញុំទៅអត់តាន់ជើងមួយទៀតឬក៏យន្តហោះចោលខ្ញុំមានតែខលទៅខាងប្រាប់អេเจนស៊ីដែលគាត់ដាក់បញ្ជូនទៅប្រកួតឲ្យគាត់មកទទួលខ្ញុំនៅឲ្យហុងកុងហ្នឹងវិញចឹងណាតែដល់ពេលដែលខ្ញុំទៅលោអឺប្រហែលជាខ្ញុំដើររហូតខ្ញុំដើរកាន់វ៉ាលីកាន់អីនឹងដើរទៅមុំដល់ហ្គេតទី9ជាងនឹងយន្តហោះប្រហែលជា10នាទីទៅគឺយន្តហោះត្រូវហោះចោលខ្ញុំហើយពេលដែលខ្ញុំបានទៅដល់នឹងគឺខ្ញុំស្រក់ទឹកភ្នែកហ្មងពេលដែលយន្តហោះគេចាប់ដើមរោគេចាប់ដើមហោះទៅបិទចេញតនឹងគឺខ្ញុំស្រក់ទឹកភ្នែកហ្មង